ជំរាបសួរបងប្អូនប្រិមិត្ត My Care ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YouTube របស់ពួកយើងនៅក្នុងថ្ងៃនេះយើងនឹងនាំគ្នាទៅសិក្សាបន្តអំពីម៉ាស៊ីនដង្ហើមរបស់យើងនិយាយអំពី mechanical ventilation ចំពោះវីដេអូមុនហើយវីដេអូនេះគឺយើងនឹងនិយាយអំពី ventilator alarm មានន័យថារោណាកណ្ដឹងរោឬក៏មានបញ្ហាណាមួយកើតឡើងហើយបានធ្វើឲ្យម៉ាស៊ីន ventilator របស់យើងវាចាប់ផ្ដើម alarm វាចាប់ផ្ដើមរោមានពាក្យលេងសើចមួយគេថាបើសិនបើម៉ាស៊ីន ventilator យើងនឹង alarm វារោខុសប្រក្រតីណាមួយអ្វីដែលយើងធ្វើគឺយើងចុចបិទ alarm ហ្នឹងដាក់ silent ទៅវាលេង alarm ហើយហ្នឹងហើយកាន់តែការលេងសើចទេតោះអញ្ចឹងយើងចូលវីដេអូទាំងអស់គ្នាតើវីដេអូរបស់យើងដែលនិយាយពី alarm មានអីខ្លះហើយ alarm របស់យើងចំណុចមួយតើបញ្ហាវាអាចមកពីអីហើយដំណោះស្រាយវាអាចនឹងមានអីខ្លះអញ្ចឹងយើងនឹងទស្សនាវីដេអូនេះទាំងអស់គ្នាចំណុចទី1ដំបូងគឺយើងមើលនៅលើម៉ាស៊ីននេះគឺតើតើជាមួយនឹងម៉ាស៊ីននេះគឺម៉ាស៊ីនយើងយូរដែរណាប៉ុន្តែហេតុអីបានខ្ញុំជ្រើសរើសយកម៉ាស៊ីននឹងមកព្រោះដោយសារតែវាមាន alarm នៅកន្លែងហ្នឹងដែលអាចឲ្យយើងមើលឃើញអញ្ចឹងយើងមើលនេះនៅពេលដែលមាន ventilator alarm វារោនៅកន្លែងនេះគេដាក់ ventilator alarm អញ្ចឹងណាអញ្ចឹងតាមប្រភេទម៉ាស៊ីនផ្សេងៗគ្នាសម័យទំនើបផ្សេងៗគ្នាម៉ាស៊ីនមានការវិវត្តផ្សេងៗគ្នានៅពេលដែល alarm ម៉ាស៊ីនខ្លះលោតផ្សេងម៉ាស៊ីនខ្លះលោតផ្សេងទៅអញ្ចឹងដូចខ្ញុំបញ្ជាក់ចឹងវីដេអូនេះខ្ញុំលើកឡើងគឺដោយសារតែនៅលើនេះវាមានalarm វាតើនៅពេលដែល alarm អាចនឹង alarm ដូចខ្លះទី1 high pressure limit ទី2 low inspiratory pressure low PIP ឬក៏ CPAP pressure low high tidal volume មាន apnea មាន low pressure អញ្ចឹងទៅអញ្ចឹងនៅក្នុងនេះគឺវានឹងនិយាយកន្លែងហ្នឹងឥឡូវយើងនឹងទៅទស្សនាមួយអំពីចំណុចនីមួយនៅក្នុងវីដេអូយើងដំបូងគឺយើងនិយាយអំពី high pressure alarm high pressure alarm មានន័យថាម៉េចណាជាធម្មតានៅពេលដែលយើងនិយាយអំពី pressure គឺសំដៅទៅលើសម្ពាធមានន័យថាម៉េចគឺសម្ពាធដែលនាំខ្យល់ពីម៉ាស៊ីននឹងចូលទៅក្នុងសួតសម្ពាធនាំខ្យល់ពីម៉ាស៊ីនចូលទៅក្នុងសួតអញ្ចឹងគេមានឈ្មោះពីរគេថាpeak inspiratory pressure ឬក៏គេហៅថា PIP អាហ្នឹងគឺជាសម្ពាធដែលនាំខ្យល់ចូលទៅក្នុងសួតអញ្ចឹងនៅពេលដែលមានរឿងហេតុមួយកើតឡើងដែលធ្វើឲ្យខ្យល់មិនអាចចូលទៅក្នុងសួតបានធ្វើឲ្យ alarm ហ្នឹងកើតឡើងអញ្ចឹងយើងមើលនៅពេលណាដែលធ្វើឲ្យម៉ាស៊ីនហ្នឹង alarm high pressure គឺទី1គឺ sequence pressure exit មានន័យថាសម្ពាធនៅក្នុង sequence ហ្នឹងគឺអាទយោតពីម៉ាស៊ីនចូលទៅកាន់អ្នកជំងឺអា sequence ហ្នឹងហើយដូចយើងវីដេអូមុនយើងបង្ហាញពី sequence ហ្នឹងហើយ sequence គឺតពីទយោចូលអ្នកជំងឺតពីម៉ាស៊ីនចូលអ្នកជំងឺអានេះគឺ sequence អញ្ចឹងនៅពេលដែលសម្ពាធនៅក្នុងហ្នឹងកើនឡើងខ្លាំងអញ្ចឹងវាធ្វើឲ្យ load នៅ high pressure alarm ហើយមូលហេតុវាគឺអាចដោយសារតែការក្អកនៅពេលដែលអ្នកជំងឺក្អកខឹងអញ្ចឹងមានថាវាផ្ដល់ pressure ខ្លាំងបុកមកវិញអ្នកជំងឺបុក pressure វិញបុកសម្ពាធកាលណាអ្នកជំងឺធូរវាសប់ចិត្តទៅហើយប៉ុន្តែបើសិនបើអ្នកជំងឺក្អកអ្នកជំងឺផឹងអញ្ចឹងវាធ្វើឲ្យសម្ពាធកើនឡើងនេះថាម៉ាស៊ីនសប់ទៅតែអ្នកជំងឺប្រឆាំងមួយម៉ាស៊ីនអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យកើនឡើងមាន secretion accumulation មានន័យថាslash មានអីកើនឡើងទៅខាប់ slash អញ្ចឹងទៅវាទៅបាំងអាសុងបាំងអីហ្នឹងទៅវាស្ទះនៅសុងអញ្ចឹងទៅយើងខ្យល់បុកមកពីម៉ាស៊ីនបុកអត់ចូលទេដោយសារវាបាំងអា slash ហ្នឹងណាវាបាំងអា slash ហ្នឹងទៅវាមកអត់រួចទេអញ្ចឹងក៏ធ្វើឲ្យមាន high pressure alarm ដែរទៅមកទៀតអ្នកជំងឺCamzio អ្នកជំងឺCamzioនៅបុកអត់ចូលទេអ្នកជំងឺCamzioជឹបមកអញ្ចឹងគាត់នេះអត់ចូលទេអ្នកខ្យល់បុកមកក៏អត់ចូលដែរអ្នកខ្យល់បុកមកក៏អត់ចូលអញ្ចឹងបានពេលខ្លះគេប្រកាសអ្នកជំងឺCamzioគេដាក់ KDL airway ឬក៏nasal oropharyngeal airway ឬក៏ KDL airway ហ្នឹងដាក់ដើម្បីការពារកុំឲ្យអ្នកជំងឺខាំជាពិសេសអ្នកជំងឺខួរក្បាលអ្នកជំងឺអីខ្លាចបកាច់ខ្លាចអីចឹងណាហ្នឹងហើយមួយទៀតគឺច្បាត់សៀកខ្វីហ្នឹងមកពីម៉ាស៊ីនមកចឹងតាមកន្លែងមួយវាច្បាត់នេះអ្នកដាក់ស្ថានភាពមិនស្រួលវាច្បាត់ចឹងទៅអញ្ចឹងវាធ្វើឲ្យមានការកើនឡើងសម្ពាធដែរអញ្ចឹងគេនិយាយថាសម្ពាធហ្នឹងគឺភាគច្រើនគឺកើតឡើងដោយសារតែនេះlung compliance or increase airway resistance នៅពេលដែលខ្យល់របស់យើងចូលក្នុងសួតអត់រួចផ្លូវខ្យល់របស់យើងរួមតូចឬក៏មានអីត្បៀតទៅដែលធ្វើឲ្យសម្ពាធដែលបុកពីម៉ាស៊ីនចូលទៅក្នុងសួតនៃជំងឺចូលអត់រួចហ្នឹងគឺមាន high pressure alarm ហ្នឹងហើយជាទូទៅគេនិយាយថានៅក្នុងនេះគឺកាលណាលើសពី10 cm ទឹកគឺវាធ្វើឲ្យ load high pressure alarm ហ្នឹងហើយនេះ peak inspiratory pressure load ពីលើហ្នឹងទៅគឺវាមាន high pressure alarm ណា
Chẳng hai pressure alarm គឺ trigger នៅពេលដែល CQ របស់យើងគឺកើតឡើងខ្ពស់កំឡុងពេលដែល inspiratory ពេលដែលយើងគឺសពពេលម៉ាស៊ីននឹងសពដង្ហើមចូលទៅវាតឹងខ្លាំងពេកអញ្ចឹងវាធ្វើឲ្យសម្ពាធការឡើងវាធ្វើឲ្យ load high pressure alarm ហ្នឹងហើយជាទូទៅគឺការឡើងដូចខ្ញុំនិយាយអញ្ចឹងដោយសារតែសួតរបស់យើងរួមតូចហើយឬក៏ផ្លូវខ្យល់របស់យើងត្បៀតអញ្ចឹងណាអញ្ចឹងវាអាចធ្វើឲ្យមាន increase airway resistance បងប្អូនទាំងអស់គ្នាយើងនឹងទស្សនាវីដេអូបន្តទៀតនិយាយអំពី low pressure alarm ជាមួយនឹងវីដេអូថ្ងៃក្រោយទៀតអញ្ចឹងដល់បងប្អូនទាំងអស់គ្នាជួយចូលរួមចែករំលែកគ្នាហើយបើសិនបើមានមតិយោបល់ឬក៏ការកែលម្អណាមួយបងប្អូនអាច comment នៅក្នុងវីដេអូខាងក្រោមដើម្បីយើងអាចកែតម្រូវបានហើយយើងទៅមុខទាំងអស់គ្នាបាទសូមអរគុណ